ការពីដើមឡើយមានមន់និងម្រើមព្រះជាមិត្តនឹងគ្នាប៉ុន្តែពួកវាតែងប្រជែងគ្នាជានិច្ចថ្ងៃមួយពួកគេក៏បបួលគ្នាលេងបាល់ទាត់អ្នកទាំងពីរចង់ដឹងថាតើនរណាពូកែជាងគេពួកគេក៏ចេញទៅទីលានបាល់ទាត់ការប្រកួតក៏ចាប់ដានមន់រត់យ៉ាងលឿនប៉ុន្តែម្រើមព្រះរត់លឿនជាងមន់ទាត់បាល់បានឆ្ងាយប៉ុន្តែម្រើមព្រះទាត់បាល់បានឆ្ងាយជាងមន់ក៏ចាប់ដើមមួម៉ៅពួកគេក៏សម្រេចចិត្តទាត់ពេលនឹងទីវិញម្ដងដំបូងម្រើមព្រះធ្វើជាអ្នកចាំទីមន់ទាត់ចូលទីបានតែមួយគ្រាប់ប៉ុណ្ណោះបន្ទាប់មកដល់វិញមន់ចាំទីវិញម្ដងម្រើមព្រះទាត់បាល់ចូលទីម្រើមទៀតបណ្ដាបាល់ចូលទីទៀតម្រើមព្រះក៏តែតបាល់ចូលទីទៀតម្រើមព្រះទាត់បាល់ចូលសរុបចំនួន5គ្រាប់ពេលចាញ់បែបនេះមន់ខឹងយ៉ាងខ្លាំងម្រើមព្រះអស់សំណើចព្រោះឃើញមិត្តវាខឹងឡើងមុខក្រហមមន់ខឹងខ្លាំងពេកក៏បាក់ចំពុះចឹកលេបម្រើមព្រះចូលពោះបាត់ពេលដើរមកផ្ទះវិញមន់ក៏ជួបនឹងមេម្រើមព្រះមេម្រើមព្រះក៏សួរថាតើឯងបានឃើញកូនខ្ញុំដែរឬទេមន់មិននិយាយអ្វីទាំងអស់មេម្រើមព្រះព្រួយបារម្ភយ៉ាងខ្លាំងរំពេចនោះមេម្រើមព្រះបានលើសំរែងខ្សៅខ្សៅហើយជួយកូនផងម៉ែជួយកូនផងមេម្រើមព្រះសម្លឹងជុំវិញហើយប្រឹងស្ដាប់យ៉ាងប្រុងប្រយ័ត្នសំឡេងនោះក៏លឺចេញពីក្នុងពោះមាត់មេម្រើមព្រះក៏ស្រែកថាកូនសំឡាញ់ចូលកូនប្រើជំនាញពិសេសរបស់កូនទៅម្រើមព្រះក៏បញ្ចេញក្លិនស្អុយនិងរសជាតិគួរឲ្យខ្ពើមមាន់ចាប់ផ្ដើមមានអារម្មណ៍មិនស្រួលខ្លួនមាន់ចាប់ផ្ដើមភើបន្ទាប់មកវាក៏ចាប់ផ្ដើមខាក់ស្ដោះខាក់ស្ដោះក្រោយមកវាក៏កណ្ដាស់ហើយក្អកខកហើយក្អកទៀតម្រើមព្រះគួរឲ្យខ្ពើមរអើមណាស់មន់ក៏ក្អកចេញម្រើមព្រះពីក្នុងពោះរបស់វាមកខាងក្រៅមេម្រើមព្រះនិងកូនក៏នាំគ្នាវាឡើងដើមឈើតាក់ខ្លួនបានចាប់ពីពេលនោះមកមន់និងម្រើមព្រះក៏ខ្លាចជាស្រត្រូវនឹងគ្នារហូតដល់សប្តាហ៍ថ្ងៃ